តើការត្រៀមប្រឡងហ្វឹបកែនិងការត្រៀមប្រឡងបាក់ឌុបតើយើងគួរត្រៀមមួយណាល្អជាងសួស្តីទី12គ្នាយើងទាំងអស់គ្នាថ្ងៃនេះយើងនឹងមកជជែកទៅលើប្រធានបទមួយតាក់ទងទៅនឹងការប្រឡងហ្វឹបកែនិងការប្រឡងបាក់ឌុបមិនថាគ្នាយើងទី12ទេសូម្បីតែខ្ញុំការរៀនទី12ក៏ពិបាកសម្រេចចិត្តដែរកាលនោះគឺតែងតែលឺទៅលើ first ច្បងដែលគាត់បានប្រឡងរួចមកហើយគាត់ថានៅពេលដែលយើងប្រឡង first ពូកែគឺធ្វើឲ្យការប្រឡងបាក់ឌុបយើងគឺអត់បាននៅនិទ្ទេសល្អទេពោលគឺវិញ្ញាសាខុសគ្នាដូចយើងដឹងស្រាប់ហើយការប្រឡងនៅហ្វឹបកែគឺមានទៅនឹងមុខវិជ្ជា2គឺទី1មុខវិជ្ជាគោលរបស់យើង ហើយទី2គឺវប្បធម៌ទូទៅអញ្ចឹងទៅឯចំណែកបាក់ឌុបគឺមានរហូតទៅដល់7មុខគឺថ្នាក់វិទ្យាសាស្ត្រថ្នាក់សង្គម7មុខដែរអញ្ចឹងធ្វើឲ្យគ្នាយើងពិបាកក្នុងការរៀនក្នុងការទន្ទិញមេរៀនទៅតាមមុខវិជ្ជានីមួយៗអឺប៉ុន្តែឥឡូវនេះមានហ្វេបប្អូនជាច្រើនដែលគាត់បានប្រឡងជាប់ទាំងហ្វេបកែទាំងអឺបាក់ឌុបទទួលបាននៅនិទ្ទេសល្អមែនតែនសម្រាប់ខ្ញុំគឺខ្ញុំលើកទឹកចិត្តឲ្យបងប្អូនចូលរួមប្រឡងឲ្យបានច្រើនប្រសិនជាបងប្អូនមានឱកាសដូចជាការប្រឡងហ្វេបកែឬការប្រឡងប្រកួតប្រជែងផ្សេងផ្សេងទៅទៀតពីព្រោះថាការប្រឡងធ្វើឲ្យអ្នកនរគ្នាអឺហ្វមទៅនឹងការប្រឡងអត់មានអារម្មណ៍ភ័យអ្វីដែលសំខាន់នោះគឺអ្នកនរគ្នាក៏ដូចជាបងប្អូនទាំងអស់គ្នាទទួលបាននៅបទពិសោធន៍ក្នុងការប្រឡងនីមួយៗផងដែរ OK អញ្ចឹងយើងជជែកគ្នាប៉ុណ្ណឹងសិនចុះវីដេអូក្រោយយើងនឹងជជែកនៅប្រធានបទបន្តទៀតប្រសិនបើវីដេអូនេះមានប្រយោជន៍សូមជួយចែករំលែកផងជួបខ្ញុំនៅវីដេអូក្រោយអរគុណចំពោះការស្ដាប់។